ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Standard KH Official ហើយនៅថ្ងៃនេះ Standard KH Official មានវត្តមានវិលត្រឡប់មកវិញទៀតហើយហើយយើងតាមមិនឆ្ងាយពីវិស័យកីឡាជាតិកម្ពុជាជាពិសេសគឺវិស័យកីឡាប្រដាល់គុណខ្មែរថ្មីថ្មីតែម្ដងដើម្បីលើកយកមកអានជំរាបចែកជូនដល់ប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel YouTube Standard KH Official យើងខ្ញុំបាទប្រិយមិត្តបានមានជាការពេញចិត្តនៅការផលិតជាវីដេអូបាទថ្មីថ្មីគៀបបន្តបន្តទៅទៀតនោះបាទសូមកុំភ្លេចចុចពី Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមផងនៅមុននេះ Standard KH Official បានទទួលព័ត៌មានថាថៃរដ្ឋីបានមានបញ្ហាសាច់ដុំបាទឈឺសាច់ដុំធ្ងន់ធ្ងរហើយនៅពេលនេះកំពុងតែសម្រាកនៅផ្ទះរបស់ខ្លួនផងដែរតែព័ត៌មាននេះបាទគឺទទួលបានបាទអាចនិយាយបានថាច្បាស់ការត្រឹមតែបាទ 90% សិនទេពីព្រោះអីមិនទាន់ថតទេតែថៃរដ្ឋីកម្រើកដៃអត់កើតបាទកម្រើកដៃអត់កើតហើយប៉ោងខ្លាំងមែនទែននៅកន្លែងឆ្អឹងដងក្បិតអញ្ចឹងតាក់ទងទៅនឹងការប្រកួតល្ងាចមិញនេះប្រិយមិត្តតម្លៃខ្លួន2000ដុល្លារក៏មិនស័កសមនឹងតម្លៃខ្លួនអ្នកពួកគាត់វាយដែរអានេះយើងនិយាយការពិតហើយសំបីតែបាទប្រធានគូកងនៅស្ថានីយ៍ទូរទស្សន៍បាយ័នបានលោកនាងស៊ីវថាក៏បានលើកឡើងអីយ៉ាដូចនេះផងដែរថាអ្នកទាំងពីរអាចឈរបានលំដាប់ល្អផុតលេខក្នុងចំណោមគូប្រកួតរាប់ពាន់គូដែលបានប្រកួតរួចក្នុងឆ្នាំ2021ពួកគេពិតជាអ្នកស្នងគុណខ្មែរមរតកជាតិយ៉ាងពិតប្រាកដបើយើងងាកទៅមើលពីកីឡាករធឿនធីរ៉ាវិញធឿនធីរ៉ាបែកនៅលើថ្ងាស់បាទចំបាទថ្ងាស់ពីមុខនឹងតែម្ដងបាទបែកពីកន្លែងប្រិមត្តពីកន្លែងនេះបោកចូលគ្នាមិនក្រោមពី10ទៅ15ថ្នាក់ទេបាទ10ទៅ15ថ្នាក់ទេហើយធឿនធីរ៉ានេះប្រិយមិត្តទាំងអស់គ្នាយើងដឹងហើយថាធឿនធីរ៉ាជាកីឡាករមួយរូបដែលល្អផ្លែកែងបាទដែលចូលចិត្តវាយកែងហើយទីបញ្ចប់បាទកីឡាករធឿនធីរ៉ាក៏ត្រូវសម្លាប់នៅក្រោមផ្លែកែងរបស់ថៃរដ្ឋីដែរបាទរបស់ថៃរដ្ឋីដែរអញ្ចឹងបានថាប្រិយមិត្តទាំងអស់គ្នាកីឡាករប្រដាល់គឺជាកីឡាមួយប្រភេទដែលបដូរសាច់ស្រស់ឈាមស្រស់អញ្ចឹងមុននឹងបងប្អូនបាទធ្វើការរិះគន់ណាទៅលើកីឡាករខ្ញុំតែងតែសុំចិត្តដែរថាមិនមែនថាហាមមិនឲ្យបងប្អូនយើងរិះគន់ពួកគាត់ទេខ្ញុំឲ្យរិះគន់បងប្អូនណាតែក្នុងការរិះគន់គឺរិះគន់ដើម្បីស្ថាបនាមិនមែនរិះគន់លក្ខណៈជាន់ប្រលិចទេបាទខ្ញុំសុំតែប៉ុណ្ណឹងប្រិយមិត្តណាហើយមួយវិញទៀតមកដល់ពេលនេះឃើញថាផ្ទុះការគ្រប់គ្រងខ្លាំងមែនទែនសម្រាប់ការប្រកួតនេះអាចនិយាយបានថាជាការប្រកួតពេញញាក់អារម្មណ៍ fan fan អ្នកគ្រប់គ្រងដូចគ្នាហើយខ្ញុំបានព្យាករបាទមុននឹងការប្រកួតដែរថាការគូនេះមិនចប់ទឹកទេទី1ទី2បាទខ្ញុំគិតថាថៃរដ្ឋីអាចមានប្រៀបដោយសារតែធឿនធីរ៉ាចូលថៃរដ្ឋីអត់ចុះបើកាលណាធឿនធីរ៉ាក៏ចូលគីបានច្បាស់ណាស់ថៃរដ្ឋីនឹងស្រឡំណាអញ្ចឹងដោយការគិតកន្លងមកមែនថាបើសិនជាកីឡាករទាំងពីរបាទនរណាគេមួយដែលថាណាវៃឧទាហរណ៍ថាធឿនធីរ៉ាក៏ចូលគីបាទថៃរដ្ឋីនឹងស្រឡំតែបើវៃប្រយោលបាទថៃរដ្ឋីអាចនឹងវៃឲ្យធឿនធីរ៉ាស្រឡំណែវាមួយយ៉ាងម្នាក់ប្រិយមិត្តបាទមួយយ៉ាងម្នាក់អញ្ចឹងមកដល់ពេលនេះឃើញថាថៃរដ្ឋីមានបញ្ហាឈឺចាប់ដៃខ្លាំងមែនទែនបាទមិនអាចកម្រើកបានហើយមិនទាន់ដឹងថាស្ថានភាពវាធ្ងន់ធ្ងរដល់កម្រិតណាទេដឹងត្រឹមថាពេលនេះគឺវាធ្ងន់ធ្ងរហើយបាទដោយសារតែដៃមិនអាចកម្រើកបានបាទដៃខាងស្ដាំប្រិយមិត្តបាទហើយក៏សង្ឃឹមថាគាត់នឹងឆាប់ជាសះស្បើយបាទវិលត្រឡប់មកវិញតកតងទៅនឹងការប្រកួតនេះបាទ Standard KH Official បាទរយៈពេលបាទចង់10ឆ្នាំដែរហើយបាទមិនដែលឃើញការប្រកួតណាដែលក៏ក្រើកជក់ចិត្តបាទបែបនេះទីយើងខានឃើញយូរប្រិយមិត្តបាទមិនមែនថាមិនដែលឃើញទេគ្រាន់តែថាយើងខានឃើញយូរបាទពីមុនយើងធ្លាប់បានមើលហើយការប្រកួតបាទខ្មែរថៃ
បាទការប្រកួតជំនាន់អប៉ុសលេខ5បាទប៉ុសលេខ3នេះសិតតែយើងធ្លាប់មើលហើយក៏ប៉ុន្តែបាទកីឡាករនេះបាទសិនជាកីឡាករទាំងពីររូបណាបាទសិនជាវាយនឹងឲ្យតម្លៃខ្លួនដូចជាខ្ទង់បាទ1500បាទ2000ឬក៏2500ដុល្លារខ្ញុំគិតថាសមនឹងតម្លៃខ្លួនគាត់ប្រិយមិត្តបាទបើតាមខ្ញុំដឹងតម្លៃខ្លួនថៃរដ្ឋីនេះវាយមិនបាន400ដុល្លារស្រួលផងណាមិនបាន400ដុល្លារស្រួលផងហើយមើលសមត្ថភាពគាត់ថាសមនឹងទទួលបានប្រាក់មួយប្រកួត350ទៅ400ទេបាទអត់សមទេប្រិយមិត្តណាបាទអត់សមទេអានឹងខ្ញុំជាការសំណូមពរទេបាទកីឡាករឡើងដល់លំដាប់នេះហើយដោយធឿនធារ៉ាបាទដោយឡៅចន្ទ្រារឿងសុភ័ណ្ឌបាទដោយថៃរធីអីនេះបាទខ្ញុំគិតថាតម្លៃខ្លួនគាត់គូតែ1000អីទៅក៏គ្រាន់ដែរបាទនៅស្រុកខ្មែរតែបើយើងធៀបជាមួយនឹងកីឡាករនៅប្រទេសក្បែរខាងយើងវិញបាទកម្រិតប្រហែលធឿនធារ៉ាកម្រិតប្រហែលបាទថៃរធីនេះតម្លៃខ្លួនមិនក្រោមពី1000ជាងដុល្លារទេប្រិយមិត្តអានឹងជាការប៉ិតហ្មងបាទក៏ប៉ុន្តែនៅយើងកំពុងថែបាទសន្សំទៅមុខហើយក៏សង្ឃឹមដែរថានឹងមានការលើកទឹកចិត្តហើយឥឡូវនេះបាទដៃគាត់ធួនល្អណាស់បាទហើយនៅកន្លែងកែងដៃរបស់គាត់ហ្នឹងគាត់វាយឲ្យធឿនធារាបែកហ្នឹងបាទដៃរបស់គាត់ហ្នឹងក៏បែកដូចគ្នាបាទបែកកែងដៃទៀតអញ្ចឹងអត់ដឹងថាវាអាចនឹងធ្ងន់ធ្ងរដល់កម្រិតណាទេប្រិមត្តបាទណាអត់ដឹងថាធ្ងន់ធ្ងរដល់កម្រិតណាទេហើយបាទសិនជាកីឡាករទាំងពីរខូចយើងស្ដាយព្រៃមិត្តបាទស្ដាយបាទស្ដាយក៏ប៉ុន្តែសមត្ថភាពគាត់គឺចេញអស់ហើយថ្ងៃនេះមិនថាធឿនធារាមិនថាអថៃរធីទេបាទគឺគាត់ចេញអស់ហើយណាគេហៅថាមានប៉ុណាចេញប៉ុណ្ណឹងអត់មានលក្ខអត់មានលៀមអីទេបើថាវាយកែងឲ្យច្បាស់ជាវាយកែងបាទបើថាតាត់ឲ្យចំជាតាត់ណាអញ្ចឹងតាក់តងទៅនឹងការប្រកួតនេះមានអ្នកខ្លះរិះគន់ទៅទៀតថាវាយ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 គ្នាវាយយើងងាប់យើងរស់មែនបាទអ្នកខ្លះទៀតថាបាទវាយអីក៏ខំប្រឹងវាយម៉េះបាទតម្លៃខ្លួនបានតែ400 500ហ្នឹងបាទតាក់ទងទៅនឹងបញ្ហានេះប្រហែលដែរប្រិយមិត្តបាទរឿងនេះបាទតម្លៃខ្លួនកីឡាករនេះទី1បាទរឿងកាត់សេចក្តីទី2យើងនឹងស្រាប់ហើយបាទលោកកម្មកោដល់ថ្នាក់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាហ្នឹងក៏បាទចេញមុខប្រតិកម្មមកលើសហព័ន្ធកីឡាប្រដាល់គុណខ្មែរដែរតកតងទៅនឹងការកាត់សេចក្តីបាទមិនសក្កិតមិនយុត្តិធម៌ហើយរឿងតម្លៃខ្លួនកីឡាករទៀតសោតបាទបើសិនជាកីឡាករទាំងអស់បាទប្រកាសឈប់ឡើងវាយគឺចប់ហើយបាទគឺដួលទាំងអស់បាទទាំងប៉ុស្តិ៍ទូទាស់ទាំង sponsor បាទគឺពិបាកនៅក្នុងការធ្វើការហើយតែសង្ឃឹមថានឹងមានការផ្ដល់នៅថវិកាបន្ថែមទៅលើកីឡាករដែលអាចនិយាយបានថាល្អល្អកម្រិត A ដូចពួកគាត់នេះបាទគួរតែមានប្រាក់ឧបត្ថម្ភផងប្រិយមិត្តអើយបាទឧបត្ថម្ភបាទខារបាវឧបត្ថម្ភបាន300ដុល្លារប្រិយមិត្តឲ្យតម្លៃខ្លួនថៃរទិស350ទៅ400បាទសរុបចូលគ្នាបាន700មើលតដៃគាត់នឹងមើលមិនជាផងអានឹងយើងនិយាយការពិតអញ្ចឹងសូមជួនពរថៃរទិសនឹងធឿនធារាឆាប់ជាសះស្បើយវិលត្រឡប់មកវិញជាចុងក្រោយស្តង់ដា KX Official សូមជម្រាបលា HAE HAE HAE